បើមិនចម្លែកមិនមែនខ្ញុំទេបងប្អូនទាំងអស់គ្នាអត់សក់ពេកមកលេងខ្លាឃ្លោកជាមួយឆ្មាកាន់ដៃឆ្មាសន្យាមួយគ្នាថាយើងលេងខ្លាឃ្លោកជាមួយគ្នាអញ្ចឹងណាឥឡូវមានខ្លាឃ្លោក3គ្រាប់ហើយឆ្អល់តាំងពីខ្លាតាំងពីបកងតាំងពីក្តាមត្រីមាន់និងឃ្លោកអញ្ចឹងណាហើយឆ្មាគេឆ្ងល់ថាស្អីគេខ្ញុំអត់ដឹងថានឹងជាស្អីទេគេឆ្ងល់គេធ្វើភ្នែកនេះឡើងដល់ឆ្ងល់គេអត់ហើយឥឡូវនេះយើងបង្ហាញខ្លាឃ្លោក3គ្រាប់ជាក់ស្ដែងហើយយើងក្លុកយកអត់ក្លុកទេយើងបោះបណ្ដោយណាយើងបោះឲ្យដឹងជាក់ស្ដែងថា វាចេញអីចេញអីព្រោះថាយើងគ្របនឹងបើសិនជាខ្ញុំគ្របនឹងចានគឺគិតថាយើងប្រឡប់ឆ្មាអញ្ចឹងមានតែបោះឲ្យឆ្មាឃើញនឹងភ្នែកតែម្ដងអញ្ចឹងចេញដំបូងគឺមានខ្លាខ្លាហើយក្តាមទៀតនេះចេញក្តាមជាក់ស្ដែងនឹងភ្នែកអត់មានប្រឡប់ទេណាមេលហាដៃកូនហាភ្នែកអញ្ចឹងក្តាមហើយនឹងឃ្លោកហើយនេះឲ្យឆ្មាភេលុយមកមកលឿនឆ្មាចាញ់ហើយភេភេភេបើចាញ់គេសងអញ្ចឹងណា នេះគោះដៃទៀតចាប់ចេញលុយលឿនមិនមែនមកប្រឡប់គេទេ money ចេញលឿនអូយធ្វើដល់មានរឿងអីកើតឡើងចឹងណាលេងចាញ់គេហើយអត់អត់ឲ្យលុយគេ។